លើគេ សូមអរគុណ CCN សូមស្វាគមន៍សំណាចតាមភូមិមកកាន់ស្រុកភូមិយើងខ្ញុំ ចាសូមលំអរកាយគ្រប់នឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីខណៈនេះលោកអ្នកកំពុងតែទស្សនា CTN តាមរយៈកម្មវិធីសំណើចតាមភូមិ សំណើចតាមភូមិស្ម័គ្រចិត្តបម្រើលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងទស្សនាចូលរួមសម្រួលនៅការតានតឹងនៅក្នុងអារម្មណ៍របស់បងប្អូនហើយថ្ងៃនេះផងដែរកម្មវិធីសំណើចតាមភូមិនឹងមាននៅមេតិកាថ្មីថ្មីប្លែកប្លែកជាការសប្បាយរីករាយនិងការចែករំលែកនៅចំណេះដឹងផងដែរជូនបងប្អូនអ្នកទស្សនាមិនឲ្យទស្សនាឲ្យបានតែសើចមានតែសំណើចឥតប្រយោជន៍នៅការចេះដឹងជាពុទ្ធិនៅទស្សនវិជ្ជាខ្លះៗដែលយើងនឹងចេះហើយលោកគ្រូនឹងចេះតារាកិត្តិយសនឹងចេះបងប្អូនយើងនឹងចេះម្យ៉ាងទៀតយើងនៅតែទ្រទ្រង់វប្បធម៌សិល្បៈដូនតារបស់យើងសច្ចាថាឲ្យគង់វង្ស បាទហើយទន្ទឹមនឹងនេះខ្ញុំបាទ BAG បាទក៏សូមជម្រាបប្រាប់ទៅដល់ពុកម៉ែបងប្អូនផងដែរតើតើនៅកម្មវិធីសម្រាប់តាមភូមិយើងនឹងជួបនឹងតារាកិត្តិយសបាទគាត់មកបកស្រាយនៅបទចម្រៀងបន្ទាប់មកគាត់នឹងបង្ហាញនូវសមត្ថភាពពិសេសហើយលោកអ្នកចុងក្រោយកម្មវិធីនឹងបានជួបនៅក្រុមកំប្លែងតែម្ដង ប៉ុន្តែនៅក្នុងសប្តាហ៍នេះយើងជួបជាមួយនឹងអ្នកមានទេពកោសលនៅក្នុងសហគមន៍ ចា៎ បាទតែមុននឹងជួបអ្នកមានទេពកោសលនៅក្នុងភូមិនោះពីកម្មវិធីសម្ដេចតាមភូមិក៏សូមអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភធំគឺស្រាផែនដីផ្សំពីយិនសិនសម្រាប់ពៅសុខភាពស្រាផែនដីរសជាតិមានន័យជ្រៅបាកាជំនួយស្មារតីក្នុងការបើកបរបាកាបន្សាបជាតិស្រវឹងបាកាលើសពីភេសជ្ជៈពៅកម្លាំង ចូលរួមសប្បាយរីករាយទាំងអស់គ្នាជាមួយ Expert Beer Expert Beer ស្រាបៀរលំដាប់ថ្នាក់អន្តរជាតិ ជីសញ្ញាមកុដមាសជាទំនុកចិត្តរបស់ប្រជាកសិករ ចាចង់នឹងថាអ្នកដែលមានសមត្ថភាពប្រចាំសហគមន៍ចាំមានរូបសម្រស់ស្រស់ស្អាតឬក៏ស្រស់សភាយ៉ាងណាហើយជាពិសេសមានទេពកោសល្យយ៉ាងណានោះមុននឹងជួបសូមផ្ដល់ជាសម្លេងផ្ទះដៃអបអរសាទរឲ្យបានខ្លាំងៗទាំងអស់គ្នា អូមានមានមាន មានប្រូមកតាមខ្លួនទៀត មាន14ចំណុចនេះឆ្មាកន្លែងឆ្មាខំគ្នាផ្សេងអូអានឹងប្រាប់រត់ហើយឲ្យឆ្កែមួយទៀតឆ្កែឃើញឆ្លុះតន់ដល់ពេលតន់ណាដេញបាត់ពពែកកាន់ដល់ពេលតន់ពពែកឆ្កែវាហែកពពែឆ្កែដេញពពែវាហែកនឹកអរគុណបាទបញ្ញាបន្តិចបាទធ្វើត្រាប់កូនឆ្កែនេះបើកូនជ្រូកមានកូនជ្រូកទូខ្ញុំធ្លាប់ទិញម្សិលមួយថ្ងៃហើយឈឺហើយបែបមិនតំណងជារស់ទេដល់វាបែកមេវាស្រែកវាបែកមេយកទៅដាក់ត្រង់ឲ្យដាក់អង្គឲ្យស៊ីថាតែប៉ុណ្្នឹងស្អែកទៅមើលបាត់ឈឹងវាចេញរួចហើយ បាទសូមផ្ទះដៃជូនបងប្រុសមួយមកបាទអរគុណបងប្រុសបាទអរគុណសម្លេងផ្ទះដៃបងប្អូនទាំងអស់គ្នាដែលបានគ្រប់គ្រងហើយឃើញថាបងមានទេពកោសលប៉ុន្តែឥឡូវនេះដោយសារពេលវេលារបស់យើងក៏បានស្ដាយណាស់ដែលបងមិនបានបញ្ចេញអស់តាមខ្ញុំមើលនៅក្នុងกระดาษឃើញកត់ច្រើនណាស់បាទក៏ប៉ុន្តែបងអូនខាងនោះអញ្ជើញមកដែរតែមិនទាន់បានបញ្ចេញនៅទេពកោសលមើលបងអូនប្រុសខាងនោះវិញតើបងអូនហើយឈ្មោះអីដែរហើយបងអូនមកពីភូមិណាហើយបងអូនមានទេពកោសលអ្វីនឹងបញ្ចេញជូនបាទ បាទខ្ញុំបាទសូមអរគុណខ្លាំងណាស់ចំពោះបាទលោកអ្នកបងខាងបងសុគាទេណាបាទខ្ញុំបាទនេះបាទឈ្មោះថាបុត្រសម័នវិចាទេណាបាទបាទ បាទទីលំនៅបច្ចុប្បន្នរស់នៅភូមិច្រកម្ទេសសង្កាត់ច្រកម្ទេសក្រុងបាវិតខេត្តស្វាយរៀងបាទហើយខ្ញុំបាទឡើងមកនេះមិនមានជាទេពកោសលអ្វីច្រើនដូចជាលោកឪពុករបស់ខ្ញុំទេ អូឲ្យកូនហ្នឹង បាទ និយាយតាមត្រង់អូនឃើញឪធ្វើចឹងអូនឯងមានអារម្មណ៍មិនដែរ មានអារម្មណ៍ចង់ធ្វើណាក៏ប៉ុន្តែសំឡេងខ្ញុំ មិនអាចទេតែធ្វើទៅក្មេងយំឥឡូវហ្នឹង អញ្ចឹងហ៎ បាទ ចា ក្មេងយំ ល្អ បាទអញ្ចឹងទេ កូនអូន គ្រាន់តែចង់មកបកស្រាយចម្រៀងស្រឡាញ់នៅប្រពៃណីជាតិរបស់ខ្មែរយើងណា បាទបាទ ចា បាទគឺបទជីវិតក្មេងវត្ត បាទបាទបាទ ចា បាទស្រឡាញ់ណាស់ហើយបើសិនតែខុសត្រូវកន្លែងណាអភ័យទោសដល់អស់លោកប្រុសលោកស្រីដែលទស្សនានៅទីនេះក៏ដូចជាតាមបណ្ដាមជ្ឈដ្ឋាននៅពេលដែលចាក់ផ្សាយទៅតាមទូរទស្សន៍ CTS នោះទេណាបាទសូមអធិស្ឋាន បាទអរគុណអញ្ចឹងសូមអញ្ជើញឪអង្គុយសិនណាឪមើលកូនម្ដងមើល អូយអាណិតជីវិតក្មេងវត្តមកពីដល់ជនបទវិជាគួរឲ្យអាណិតជីវិតក្មេងវត្តមកពីដល់ជនបទស្រវាវិជាយ៉ាខ្លួនមិនសោះចង់បវរទីអាត្មាវិជាតែជំនឿក្នុងបាតជាបាញ់រកងាជាដល់បាជាពីបាយបានប្រវត្តិសាសនាប្រណិបត្តិអភអាប្រាថ្នាបុណ្យរាយដោយបាយបានប្រវត្តិសាសនាប្រណិបត្តិអភអាប្រាថ្នាបុណ្យរាយរៀនធម៌តតាយយប់ស្ងាត់ណាបាជាមានរៀនអសាយប់ស្ងាត់ណាស្មាជាមានរៀនអសាអូចិត្តទេឃើញគេអ្នកមានខ្ញុំត្រូវអកខំរៀនមានតម្លៃអូចិត្តទេឃើញគេអ្នកមានខ្ញុំត្រូវអកខំរៀនមានតម្លៃព្រះសង្ឃចាស់ទុំអប់រំវិស័យនៃវត្តណាមានថ្ងៃអនាគតអត់គង់ការនៃវត្តណាថ្ងៃអត់គង់ការ បាទសូមអធិស្ឋានផងដែរទេណាបាទគឺថាមិនទាន់បានសមដល់អញ្ចឹងទៅបាទមានខុសភ្លេងពិបាកលោកគ្រូភ្លេងបាទគាត់លេងជាមួយខ្ញុំបាននឹងសូមអធិស្ឋានអភ័យទោស បាទអរគុណ បាទអរគុណដល់ បង បងប្រុស សំណោះណាអូនហើយបងធ្លាប់នៅវត្តដែរបាទនេះបងនឹកឃើញបទហ្នឹងទៅបងរៀងអួលដែរអួលអាក់ដែរអូនបាទធ្លាប់នៅវត្តរស់ដោយសារប្រសង់ពេលដែលប្រសង់ឆាន់ហើយហ្នឹងយើងនាំគ្នាដាក់មេត្រាមេត្រាទី100មកក្រោយអត់គ្រាន់មេត្រាទី1000តែមកអត់ទាន់គេស៊ីអស់មុននៅវត្តនេះហ្មងបាទអរគុណបងប្រុសឥឡូវនេះដល់សារពេលវេលាយើងបានដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូមអនុញ្ញាតសូមអញ្ជើញបងសម្រាប់សម្រួលរយៈបទសិនចុះអរគុណអ្នកអូនប្រុសដែរបាទ ចា អរគុណបាទជំរាបលា អរគុណ បាទទៅចាំថ្ងៃក្រោយមកជួបគ្នាទៀតបាទអរគុណ ចា ច្រើនបាទអរគុណអរលោកលោកស្រីនិងកញ្ញាប្រិយមិត្តដែលកំពុងទស្សនាកម្មវិធីសំណាយតាមភូមិជាទីមេត្រីកម្មវិធីយើងសូមសម្រាប់មួយផ្លែសិនបន្តិចទៀតយើងជួបគ្នាសាជាថ្មី លោកស្រីអ្នកកញ្ញានឹងបានរីករាយទស្សនាក៏ដូចជាជួបជាមួយនឹងវត្តមានរបស់តារាកិត្តិយសចាបងបាទខ្ញុំបាទសូមអញ្ជើញលោកតាវីតាមីន C បាទសូមអញ្ជើញបាទអរគុណបាទជំរាបសួរម៉ៅអើយស្រីម៉ៅមើលយូរទៅក៏ប្លង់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 ម៉ៅអើយស្រីម៉ៅមើលយូរទៅក៏ប្លង់ប្លង់មុខមូលក្រឡងអើយដូចវងចន្ទ្រាមុខមូលក្រឡងអើយដូចវងចន្ទ្រាចំកេះរៀងក្លំសក់អូនសំប្រាប់ស្មាចំកេះរៀងក្លំសក់អូនសំប្រាប់ស្មាអូនចៅលោកណាអើយមេតាប្រាប់ផងអូនចៅលោកណាអើយមេតាប្រាប់ផងពិតជាស្រីខ្មែរមានដំណើរលោមកមកជាស្រីខ្មែរមានដំណើរលោមកមកទឹកពីនួនឡងអើយសាំងសំគ្មានទាស់ទឹកពីនួនឡងអើយសាំងសំគ្មានទាស់តែរកយូរហើយបងមិនដែលឃើញសោះមិនដែលរកយូរហើយបងមិនដែលឃើញសោះស្រីមានសម្រស់គឺស្រស់ម៉ៅស្រីចិត្តរៀមស្មាស្មោះតែស្រស់ម៉ៅស្រីនេះរាប់ជាមួយនឹងខ្ញុំស្រីម៉ៅមើលយូរទៅក៏ប្លង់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 ស្រីម៉ៅគុណយូរទៅក៏ប្លង់ប្លង់មុខមូលក្រឡងអើយដូចវងចន្ទ្រាមុខមូលក្រឡងដូចវងចន្ទ្រាចំកេះរៀងក្លំសក់អូនសំត្រាស់ស្មាត្រាស់ស្មាកេះរៀងក្លំសក់អូនសំត្រាស់ស្មាអូនចៅលោកណាអើយមេតាប្រាប់ផងអូនចៅលោកណាអើយមេតាប្រាប់ផងប្រាប់ផងពិតជាស្រីខ្មែរមានដំណើរលោមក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 ជាស្រីខ្មែរមានដំណើរលោមកមករឹកពីនួនឡងអើយសាំងសំគ្មានទាស់រឹកពីនួនឡងសាំងសំគ្មានទាស់តែរកយូរហើយបងមិនដែលឃើញសោះតែរកយូរហើយបងមិនដែលឃើញសោះស្រីមានសម្រស់គឺស្រស់ម៉ៅស្រីចិត្តរៀមស្មាស្មោះតែស្រស់ម៉ៅស្រីគុណជំរាបសួរបាទទីកទីកាលីអរគុណបានជួយមករំកំដរហើយក៏សូមជម្រាបសួរនិងសូមស្វាគមន៍ដល់បងប្អូនប្រជាពលរដ្ឋយើងនៅទូទាំងស្រុកជាភូបាទបាទបាទឃុំជាភូក្រុងជាភូជាភូទាំងអស់ទៅអេបវត្តក្រុងបវត្តអេភូមិជាភូឃុំជាភូស្រុកជាភូខេត្តជាភូអញ្ចឹងភូមិទាំងអស់ចុះស្វាយរៀងចៃណាវិញចុះបើឪជាភូទាំងអស់អ្នកភូមិផ្សាយផ្ទិលដឹកខ្លួនឯងខុសហើយឪភូមិជាភូឃុំជាភូក្រុងបវត្តខេត្តស្វាយរៀងមិនថាអញ្ចឹងហ៎បាទសូមចេះដៃរបស់សាទរមួយទៅអរគុណលោកសួរបាទមិនលឺសូជាភូជាភូអស់ខ្ញុំបានឪស្គាល់ជាងច្បាស់ជាងខ្ញុំតើលឺសូបងប្អូនយើងអ្នកសហគមន៍សើឈុលបានដឹងថាអូឪខ្មាស់គេហើយឪសុខភាពល្អទេឪអត់អីទេសុខភាពឥឡូវអត់អីតែខ្ញុំឆ្លងឪចេះរកខោបានណាហ៎ខ្ញុំដើររកខោនោះអត់មានអត់ប៉ិនអត់ទេតើកាត់អូក្មួយ VG ឯងមិនជាជាងខ្ញុំហ្មងនេះសួរបែបខំធំជាងខ្ញុំបងធំជាងបើនេះជួយខោហ្មងយកឪតាមត្រង់ហ្មងទាំង BIG ឥឡូវអ្នកណាតងន់មុនអ្នកណាតងន់ក្រោយឪតងន់មុនងន់យូរហើយអត់ណាខ្ញុំយូរហើយ BIG នេះគេទឹមក្រោយទេខ្ញុំ96ចាប់ដើមមានតងន់96តងន់ អូចឹងលើកខ្ញុំ6 អេតែឥឡូវហ្នឹង125 125គីឡូ 125 អូអញ្ចឹងសូមជូនពរបានឡើងដល់150ហ្មងទៅ ហេបើឪជូនពរគ្នាដល់អាយុប៉ុណ្ណឹងហើយដល់ដល់កងុន150បាំងស្គលឲ្យហើយហ្មងទៅ មិនចឹង បាំងស្គល មិនចឹងបង អាហ្នឹងទោះបាំងស្គលមិនអីយើងឲ្យយើងចារណាអនិច្ចាវត្តសង្ខារាឧបសវិជ្ជធម្មនោឧបចេតវាតសង្ខារយើងវាមិនទៀងអីចឹងទៅ ឆ្នាំហ្នឹងបាំងស្គលហើយហើយហ្នឹងហើយ ចាអរគុណណាស់សម្រាប់ពេលនេះពីកម្មវិធីសំណើតាមភូមិសូមអនុញ្ញាតសម្រាប់មួយផ្លែសិនចា